សប្ងៃអឺត្បិតតែថាផ្ទៃដោះដាំដោះស្វាយចន្ទីនៅរតនគិរីវាច្រើនប៉ុន្តែរតនគិរីថាទៅដូចកូនកម្មុំមួយដែលគេមើលម្លងចឹងអឺពាណិជ្ជករក៏គាត់អត់បានចូលមកច្រើនឈ្មួញក៏គាត់អត់បានចូលមកច្រើនដែរដែលធ្វើឲ្យតម្លៃចន្ទីនៅនេះរៀងទាបជាងបណ្ដាខេត្តដទៃអាហ្នឹងរឿងទី1ទី2ត្បិតតែថាផលដែលយើងប្រមូលបានហ្នឹងវាច្រើនក៏ពិតមែនតែដោយសារឈ្មួញតិចតម្លៃក៏វាទៅតាមហ្នឹងអញ្ចឹង ជារួមកសិករមកដល់រាល់ថ្ងៃអ្វីដែលគាត់ធ្វើបានគឺគាត់លក់គ្រាប់ឆៅគ្រាប់ឆៅហ្នឹងគ្រាប់ស្រស់ទៀតអឺអាចមានម្ចាស់ចការធំធំមួយចំនួនដូចចការខ្ញុំឬក៏ចការកសិករមួយចំនួនដែលគាត់រៀងច្រើនតិចទៅគាត់មានឃ្លាំងសម្រាប់ស្តុកមានន័យថានៅពេលដែលតម្លៃស្រស់វាទាបពេកគាត់គិតថាអត់តម្លៃអត់ល្អអត់ពេញចិត្តនឹងគាត់គាត់ហាលទុកទុកលក់នៅពេលដែលផុតរដូវកាលប្រមូលផលគ្រាប់ស្រស់ ដល់គ្រាប់ក្រៀមអាហ្នឹងគាត់ទុកលក់ពេលហ្នឹងវិញដោយសារយើងអាចស្តុកទុកបានអាហ្នឹងតាក់ទងមួយគ្រាប់ចន្ទាប៉ុន្តែយើងអត់ទាន់មានសិប្បកម្មកែច្នៃឲ្យខ្លះជាផលិតផលសម្រាប់លក់ចេញទៅក្នុងទីផ្សារប្រទេសយើងឬក៏នាំចេញទៅក្រៅទេមកដល់រាល់ថ្ងៃមានសិប្បកម្មតាមសហគមន៍អីមួយចំនួនតែតិចនិយាយចំស្រូបអត់បាន1%នៃផលដែលយើងប្រមូលបានទេរាល់ថ្ងៃហ្នឹងណាហើយបាទបាទហើយដូចជាមានក្រុមខាង សមាគមនិយាយចំមានសិប្បកម្មមួយចំនួនទៀតដែរប៉ុន្តែដំណើររបស់ការរបស់គាត់ដូចអត់សូវរលូនអញ្ចឹងណាដោយសារគាត់ផ្ដោតតូចពេកអញ្ចឹងស្រូបយកអស់ខ្ញុំក្នុងនាមកសិករផងក៏ក្នុងនាមសមាគមផងធៀបពិតបើនៅតែបន្តបែបហ្នឹងយើងយើងលំបាកដូចកសិករគាត់ចែកត្អូញត្អែថាមិនរតនគិរីតម្លៃទាបជាងគេម៉េចគណៈពេលដែលខេត្តផ្សេងតម្លៃល្អជាងអីជាងអញ្ចឹងទៅអាហ្នឹងរឿងទី1ទី2បើយើងមានសិប្បកម្មឬក៏មានរោងចក្រទិញកែច្នៃឬក៏ឃ្លាំងធំធំដែលមានលទ្ធភាពស្រូបយកគ្រាប់5000តោន10000តោនអីចឹងទៅវាធ្វើឲ្យគ្រាប់ហ្នឹងវាអត់វាអត់ចង់និយាយថាវាអត់ជន់ចូលលើទីផ្សារពេកនៅនៅរដូវពេញប្រមូលផលណាដែលធ្វើឲ្យតម្លៃអាចនឹងប្រសើរជាងនឹងឬក៏ស្ថិរភាពជាងនឹងមកដល់រាល់ថ្ងៃចេះដូចឆ្នាំនេះជាសំណាងដែរតែថាសំណាងក៏បានថាសយក៏បានព្រោះដោយសារអញ្ចេះតម្លៃសំណាងដោយសារតម្លៃគ្រាប់វាថ្លៃដោយសារឈ្មួញក៏ទិញអត់បានទាំងឈ្មួញវៀតណាមទាំងរោងចក្រសិប្បកម្មនៅក្នុងស្រុកនៅក្នុងប្រទេសហ្មងយើងនិយាយជារួមណាដោយសារដូចឃើញស្រាប់ហើយយឺតដូចអានេះពូជស្រាលផងនៅតែវាផ្លែតិចហើយបើ M23 ទៀតអត់តាន់ជាប្រមូលផលអីណាស់ណាដូចនៅក្បែរហ្នឹងដែលឃើញអញ្ចឹងវាតែមានក្តាប់មកមួយមួយឯងហើយខណៈពេលដែលចង់ចង់ដល់ខែ4បាត់អីអញ្ចឹងវាយឺតជាងរាល់ឆ្នាំមួយខែជាងបាត់ហើយទន្ទឹមហ្នឹងយើងសង្កេតឃើញថាក្តាប់ដែលចេញមកហ្នឹងក៏បរិមាណអត់ច្រើនដែរដែលប្រឈមថាបើជារួមតាមខ្ញុំសួរជាមួយកសិករដូចគ្នាដែលស្គាល់ជាមួយនឹងបណ្ដាប្រចាំការទាំងអស់គាត់គិតថាជាមធ្យមបាត់ផលឆ្នាំហ្នឹងចន្លោះពី50%ទៅ60 70%សឹងតែអាចថាប៉ុណ្ណឹងគ្រាន់ថាតម្លៃបានល្អតម្លៃណាបាទដូចជាអត់តន់មានឆ្នាំណាដែលថ្លៃលើសហ្នឹងទៀតទេតាមពិតបើតាក់ទងជាមួយបញ្ហាកែច្នៃយើងឃើញដូចជានៅក្នុងខេត្តកំពង់ធំអឺផ្នែកខ្លះខេត្តកំពង់ធំសម្បូរទៅដោយរោងចក្រកែច្នៃហើយសិប្បកម្មអឺខេត្តស្ទឹងត្រែងសម្បូរទៅដោយឃ្លាំងធំធំដែលប្រមូលទិញយើងឃើញថានៅពេលដែលឃ្លាំងហើយនិងសិប្បកម្មនឹងកើតច្រើនអឺតម្លៃនៅទីនោះល្អល្អជាងជាពិសេសនៅពេលរដូវពេញប្រមូលផលដូចឥឡូវហ្នឹងបើបើដូចឆ្នាំទៅយើងគិតថាវាជារដូវពេញប្រមូលផលទេប៉ុន្តែបើចំពោះឆ្នាំនេះមិនមែនរដូវពេញប្រមូលផលទេជាដើមរដូវវិញហើយដើមរដូវតម្លៃជាទូទៅវាអត់ដែរអាក្រក់ទេមានន័យថាតម្លៃខ្ពស់តម្លៃល្អក៏ប៉ុន្តែអត់សូវមានផ្លែលក់ទេតែនៅពេលពេញរដូវរដូវប្រមូលផលកសិករគ្រប់គ្នាសុទ្ធតែប្រមូលទាំងអស់គ្នាយើងឃើញថាពេលហ្នឹងតម្លៃធ្លាក់ធ្លាក់កំហុកធ្លាក់ខ្លាំងហើយជាក្តីលំបាកមួយសម្រាប់កសិករទូចទូចដែលគាត់មានដីមួយហាត់ពីរហាត់5ហាត់ឬតិចតួចជាងហ្នឹងគាត់ត្រូវការលក់ដើម្បីយកលុយទៅប្រើប្រាស់ប្រចាំថ្ងៃផ្សេងផ្សេងឬក៏សងធនាគារឬក៏អីផ្សេងផ្សេងហ្នឹងអញ្ចឹងទោះជាតម្លៃទាបប៉ុណ្ណាក៏គាត់ត្រូវតែខំចិត្តលក់ដែរអាចថាដោយសារយើងវារៀងឆ្ងាយជាងគេបើគេឈរនៅស្ទឹងត្រែងគេអាចស្រូបយកផ្នែកខ្លះនៃរតនគិរីបញ្ចូលទៅស្ទឹងត្រែងបានគេអាចដឹកពីពីស្ទឹងត្រែងចូលទៅដោយសារអញ្ចឹងត្បិតថារតនគិរីមានច្រកព្រំដែនច្រកអូយ៉ាដាវអឺដែលអាចដឹកកសិផលពីរតនគិរីចូលទៅអូយ៉ាដាវផ្ទាល់ក៏ប៉ុន្តែបើធៀបពីព្រំដែនអូយ៉ាដាវយើងទៅដល់តំបន់កែច្នៃចន្ទីនៅវៀតណាមវាឆ្ងាយអញ្ចឹងជាទូទៅចរន្តគ្រាប់ដែលរត់រាល់ថ្ងៃគឺវារត់ចូលទៅច្រកវ៉ាលឺឬក៏ច្រកអីដែលនៅខាងម្ដុំស្នួរម្ដុំត្បូងឃ្មុំម្ដុំអីវិញ ដែលនៅជិតតំបន់កែច្នៃចន្ទីធំរបស់វៀតណាមព្រោះគ្រាប់ឆៅភាគច្រើនយើងលក់ទៅឲ្យវៀតណាមជារួមណាហើយប្រហែលជាប្រមាណភាគរយយើងលក់ទៅឲ្យរោងចក្រឬសិប្បកម្មនៅក្នុងស្រុកគ្រាន់តែថាបរិមាណយើងនៅតិចក្រុមហ៊ុនធំធំជាទូទៅដូចដូចខ្ញុំជម្រាបអញ្ចឹងថាពេលដែលគេនឹកឃើញដល់ចន្ទីគេរត់ចូលកំពង់ធំផ្លឹបដោយសារកំពង់ធំវាបើនិយាយពីផ្ទៃដីវាធំជាងគេមកប្រទេសហើយបើយើងនិយាយមួយទៀតវានៅចំណុចកណ្ដាលដែលអាចស្រូបទាញបានតាំងពីសៀមរាបតាំងពីព្រះវិហារនៅក្បែរក្បែរខាងហ្នឹងអាចចូលមកបានទាំងអស់ខណៈពេលដែលយើងវានៅចុងពេកដែលធ្វើឲ្យពេលខ្លះគេមើលរំលងខ្ញុំគិតថាអញ្ចឹងបើសិនជាកសិគេហៅសហគមន៍កសិកម្មទំនើបមកដល់នេះខ្ញុំគិតថាអាចជាប្រយោជន៍ច្រើនព្រោះដោយសារសហគមន៍កសិកម្មទំនើបទីមួយគាត់មានកញ្ចប់លុយដែលអាចឲ្យគាត់ជាទុនមួយសម្រាប់ប្រមូលទិញចន្ទីឬក៏ធ្វើឃ្លាំងហាស្តុកទុកដាក់អញ្ចឹងបើយើងមានឃ្លាំងទូចទូចច្រើនឬក៏ឃ្លាំងធំធំច្រើនដែលអាចមានលទ្ធភាពស្តុកគ្រាប់ក្រៀមអញ្ចឹងក៏អាចជាផ្នែកមួយក្នុងការតាក់ទាញឲ្យសិប្បកម្មទូចទូចឬក៏បណ្ដាក្រុមហ៊ុនកែច្នៃគ្រាប់ចន្ទីមួយចំនួនអាចរត់ចូលមកដែរព្រោះអ្វីដែលជាឧបសគ្គធំសម្រាប់អ្នកកែច្នៃចន្ទីគឺការស្តុកគ្រាប់ព្រោះដោយសារគ្រាប់ចន្ទីថាទៅតម្លៃវាខ្ពស់យើងគិតថាវាបើយើងគិតថាផលដែលយើងប្រមូលបាននៅក្នុងមហត្តាមហត្តាតិចទេព្រោះដោយសារគ្រាប់ទូចមួយប៉ុណ្ណេះហ្នឹងអញ្ចឹងមហត្តាយើងអាចប្រមូលផលបើដីល្អទៅបាន1តោនទៅ2តោន3តោនអញ្ចឹងទៅតែបើដីអន់អាចក្រោម1តោនទៀតនៅក្នុងមហត្តាណាអញ្ចឹងតម្លៃចន្ទីដូចជាក់ស្ដែងរាល់ថ្ងៃវាចូល6000ជាងទៅ7000អញ្ចឹងបើយើងស្តុកគ្រាប់ត្រឹមតែ1000តោនឬ10000តោនចំណាយលុយច្រើនណាស់អញ្ចឹងសិប្បកម្មមួយមួយគាត់មានលុយទិញម៉ាស៊ីនគាត់មានលុយធ្វើឃ្លាំងធ្វើអីប៉ុន្តែពេលខ្លះអាទុនរបស់គាត់សម្រាប់ទិញកសិផលហ្នឹងយកមកស្តុកទុកដើម្បីអាចឲ្យគាត់ដំណើរការបានពេញមួយឆ្នាំហ្នឹងវាខ្ពស់ពេកវាច្រើនពេកអញ្ចឹងគ្រាប់ស្វាយចន្ទីស្ងួតតម្លៃជាក់ស្ដែងរាល់ថ្ងៃអត់ទាន់មានទេប៉ុន្តែវាមានតម្លៃគ្រាប់ស្វាយចន្ទីសើមមានន័យថាជាគ្រាប់ស្វាយចន្ទីដែលកសិកររើសពីចការភ្លាមលក់ភ្លាមអត់ទាន់បានហាលឲ្យវាស្ងួតទេអាហ្នឹងតម្លៃនៅរតនគិរីមួយដុំក្រោម7000ឬក៏7100 7200តាមតំបន់ក្នុង1គីឡូខេត្តផ្សេងដូចជានៅកំពង់ធំតាមព័ត៌មានដែលនេះទទួលបានខ្ញុំប្រមូលយប់មិញប្រហែលជា7500តាមឃ្លាំងមួយចំនួនបៃលិនដូចជាដល់7800ទៀតហើយស្ទឹងតាស្ទឹងត្រែងហ្នឹងក៏7400ទៅ7500ដែរអាហ្នឹងតម្លៃសើមមិនតម្លៃនេះទេអាហ្នឹងសម្រាប់ពូជ M23 ខណៈពេលដែលពូជដូនតាមានខេត្តខ្លះតម្លៃរហូតដល់6600ហើយមានខេត្តខ្លះ5000ជាងប្រហាក់ប្រហែលរតនគិរីដែរ។